មួយឡើងទលុតទលុនហ្មងហីហើយមិនខាងអត់ឃើញមកចឹងមកក៏ឃើញមកអេបើម៉ែតមកអញភ្លុកមួយមួយសិនហ្មងមើលទីតែមកសុំកន្លែងពីមកអូសាក់រួញ ចង់និយាយថាថ្ងៃហ្នឹងខ្ញុំទិញនំពិសាមក3ហើយកាត់ស៊ីខ្លួនឯងឲ្យឆ្ងាញ់មកម្ដងមកបងប្អូនពិសាយើងធ្វើជប់លៀងខ្លួនឯងមិនដែលបានមកស៊ីឆ្ងាញ់ចឹងទេឥឡូវស៊ីឆ្ងាញ់ខ្លួនឯងម្ដងអុយមកទៅឆៃគុំច្រឡំទៅមុនមុនជួមែនទេមន់កាប់មន់ធម្មជាតិយើងហ្មងបងប្អូនឥឡូវចូលទៅផ្ទះសិននេះបងប្អូនមើលមើលឡើងក៏ហមឆ្អឹងឆ្អៅហ្មងឥឡូវទៅសិនណា អេអមើលកូនមាន់សិនវិញងោះបានប្រមាណ1 2 3 4 5 6 7 8 9អេដូចធាត់ធាត់ដល់ហើយវិញអឺមីនាងណាតាណាមណាដែរហ្នឹងអីក៏កាន់មាន់ច្រើនមែនហ្នឹង អូមីងថ្ងៃហ្នឹងផ្ទះខ្ញុំជប់លៀងមីងនេះចឹងហើយបើខ្ញុំទិញមកច្រើនណាស់ហើយចឹងបើមីងអាចទៅទៅហូបបាយផ្ទះខ្ញុំហ្មងណាមីងចឹងខ្ញុំទៅចឹងខ្ញុំទៅសិនហើយណាមីងខ្ញុំប្រញាប់ប្រញាប់ទៅធ្វើមន់ធ្វើអីនេះមីងទៅសិនហើយណា អឺចាំមាទៅតាមក្រោយអើយថ្ងៃនោះអញនៅលៀបហើយយប់មេកំពុងតែយ៉ាប់ភ្នែកផងឥឡូវបានជីមាន់ទៀត ហេហើយអញទៅទៅទិញហូបគេទិញដែរណាហើយចង់ងាប់ហ៎ម៉ែខ្ញុំចាំទិញមន់ហ្នឹងណាម៉ែចឹងហើយបងយូរហ្នឹងណាឥឡូវម៉ែឯងអង្គុយចាំនៅស្អីខ្ញុំធ្វើម្ហូបម៉ែឯងចាំតែឆ្ងាញ់មកទៅលៀងមកទៅហើយទៅណាម៉ែខ្ញុំទៅហីអីទេឥឡូវឯងទៅទិញផ្ទះបើឯងទៅទិញមន់នៅលើអាណាឲ្យគេហ៎ម៉ែលុយម៉ែឯងសំក្នុងខ្នើយនេះខ្ញុំយកទិញម្ហូបអស់ហើយអើយអញអញអញសំទុកអត់សក់គេចូលឆ្នាំហើយទៅយកលុយអញទិញម្ហូបអស់ហើយទៅធ្វើម្ហូបម៉ែកុំខឹងកុំខឹងប្រមូលអារម្មណ៍សិនណាម៉ែណាឥឡូវខ្ញុំធ្វើម្ហូបសិននេះអញអញទីតែមកសុំកន្លែងពីមកអូសាក់រួញអូយមកឡើងឈ្ងុយមកមកឡើងទលុតទលុនហ្មងហីហើយមិនខាងអត់ឃើញមកចឹងមកក៏ឃើញមកអេបើម៉ែតមកអញភ្លុកមួយមួយសិនហ្មងមើលអូយម៉ែអើយអត់ស្អាតទេអូសក់រួនហ្នឹងសក់ចឹងហើយបានស្អាតអេក្តៅសុំលុយ20000ណាលុយគេយកលុយអញទៅទិញផងមកហើយតែសុំ20000ថាកំបានណា មីនាងណាមាន់ចិនហើយនោះមីនាងអូមីនាង ម្ដងហើយម្ដងមកនៅផ្ទះគេណាបើនិយាយតែមានបាយស៊ីហ៎ ទេតែខ្ញុំមានបាយដែរតាប៉ុន្តែក្មួយទីដែរវាហៅខ្ញុំមកហូបមាន់ហ្នឹងណាខាច់វាអន់ចិត្តទើបខ្ញុំមកហូបឥឡូវឆ្អិននៅណែអើយអូយមាន់គេសាច់ឆោណា អូយមីចានេះមីងជួបមីងមកហូបជុំគ្នាជុំគ្នាខដៃសុំ20000ទៅកុំបានហើយហៅគេសិតតាមស៊ីមុនយកលេខឡៃទិញទិញមុនឲ្យគេស៊ីអញឲ្យស៊ីហ៎អឺមើលម៉ែធ្វើមកខំទិញមកអត់ទាំងលុយទាំងលុយមកស៊ី អឺចាប់ប្រយអញអើយថាមកស៊ីមាន់ឥឡូវម៉ែកូនគេឆ្លោះគ្នាអត់បានស៊ីមាន់ទៅដែរ។